Phrases for everyday conversation 10 clear ជាភាសាអង់គ្លេសសម្រាប់និយាយប្រចាំថ្ងៃ Wait a moment please Wait a moment please សូមរងចាំបន្តិចសូមរងចាំបន្តិច Keep silent please Keep silent please សូមរក្សាភាពស្ងៀមស្ងាត់សូមរក្សាភាពស្ងៀមស្ងាត់ Please put it back. Please put it back. សូមដាក់វាទៅកន្លែងដើមវិញសូមទុកវាទៅកន្លែងដើមវិញ Please speak louder. Please speak louder. សូមនិយាយបានលឺជាងនេះសូមនិយាយបានលឺជាងនេះ Please speak more slowly. Please speak more slowly. សូមនិយាយបានយឺតជាងនេះសូមនិយាយឲ្យបានយឺតជាងនេះ Please look at me. Please look at me. សូមមើលមកខ្ញុំសូមមើលមកខ្ញុំ Please don't get angry. Please don't get angry. សូមកុំខឹងសូមកុំខឹង Please keep it up. Please keep it up. សូមធ្វើវាបន្តទៀតសូមធ្វើវាបន្តទៀត Please stay here. Please stay here. សូមនៅទីនេះកុំទៅណាសូមនៅទីនេះកុំទៅណា Please come again. Please come again. សូមមកម្ដងទៀតសូមមកម្ដងទៀត